លះអត្តភាពនេះទៅត្រូវពឹងខ្លួនឯងអត់ពឹងធរទេពឹងខ្លួនឯងអញ្ចឹងបានពុទ្ធិកាព្រះអង្គសម្ដែងថាអត្តាហេអត្តណោនិយថោកោហេនិយថោបរោសយាឃើញទេញាតិញោមខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអ្នកដតីធ្វើមកដេកទៅនឹងអាចពឹងបានពាក្យនេះមានអត្តពលពេលដែលស្លាប់ទៅបើរស់មិនអាចអត្តាហេអត្តណោនិយថោបានទេត្រូវពឹងគ្នាទៅវិញទៅមកណែស្លាប់ទៅនេះត្រូវពឹងខ្លួនឯងដែលសំនឹងពុទ្ធិកាថាខ្លួនជាទីពឹងខ្លួនឃើញញាតិញោមខ្លួនទីពឹងខ្លួនតាមក្បួនតម្រាព្រះពុទ្ធចែងថាជីវិតមិនទៀងឃើញទេកុំអាងនៅក្មេងវង្វេងនឹងរៀងបញ្ឆិតមិនជៀងផ្អៀងរកតោះគេកុំហោះខ្លួនឯងជាក់ស្ដែងស្ដីតោះអ្នកដតីរំពេធំធ្វេដំរីមួយស្លាប់បាននឹងជាងអេចិត្តដែរឬទេញោមស្វាយអលំណាញោមណោះណាញោមណោះចឹងបានន័យថាត្រូវពឹងខ្លួនឯងចុះពពុទ្ធសំដែងធោអីខ្លះគេហៅថាធោជាទីពឹងពឹងអីខ្លះញោមមិនអាចឆ្លើយបានទេព្រោះញោមអ្នកមកស្ដាប់តើអាត្មាពីរអង្គអ្នកឆ្លើយឲ្យញោមស្ដាប់អញ្ចឹងអាត្មាមិនសួរញោមទេសួរអនុថែចាំស្ដាប់ហើយញោមណាអាយស្មាអនុថេរៈមនីលអនុថែដ៏មានអាយុពុទ្ធិកាព្រះអង្គសំដែងថាអត្តាហេអត្តណោនិយថោខ្លួនទីពឹងខ្លួនឥឡូវយើងដឹងហើយបើក្បាលឆាកខាងបូងខាងដំបងបាញ់មិញហ្នឹងដឹងហើយថាពឹងអ្មេចខ្លួនទីពឹងខ្លួនឥឡូវបានអីពឹងចុះពុទ្ធព្រះអង្គសំដែងថាតើបានធោះអ្វីជាទីពឹងពំនាក់បន្តទៅទៀតក្រោយពេលដែលលះអត្តភាពនេះទៅអញ្ចឹងសូមអនុថែភវតៈបណ្ឌិតោភិនវុទ្ធីនឹងចៅអធិការវត្តណាញោមណាចៅអធិការវត្តប្រសាទនាងខ្មៅឃើញជាពោខ្មៅព្រីទេបើនាងខ្មៅបើហើយបើនៅវត្តគេថាមេដាលោកវត្តប្រសាទនាងខ្មៅដល់អាត្មាគេថាបីដាលោកវត្តប្រសាទនាងខ្មៅអញ្ចឹងអាត្មាឪលោកម៉ែអញ្ចឹងបានថាចាប់ដៃគ្នាទៅបានជាង400ហ្នឹងហ៎តកែគ្រាន់បើយើងញោមឥឡូវសូមអនុថែមេត្តាវិសេចជនីសេចក្តីនេះប្រគេនចែកជូនប្រគលម្ចាស់តើធោះអ្វីខ្លះដែលជាទីពឹងសម្រាប់យើងទាំងអស់គ្នាសូមនិមន្តសូមអនុមោទនាអ្នកមធោរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពុះពោះនៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ពធទេសនាវេលាកាសនេះដោយសេចក្តីគោរពជ្រះថ្លាដ៏ពុះពោះធ្វើនៅសមានចិត្តរាប់អានចំពោះលោកចាស់វសោដ៏មានអាយុគង់ស្ដាប់ពធទេសនាវេលាកាសនេះក្រាបថ្វាយបង្គំគុណចាស់ព្រះអង្គមនិបាលោជួនកកដាបៃតាលោកវត្តប្រាសាទនាងខ្មៅ
ដែលជាព្រះមហាធិរៈនាវេលាកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធចម្រើនពរដល់ឥសរាធិបតីសម្បីម្ចាស់ទានប្រធានផ្ដាំប៉ុនរួមមួយលើដោយពុទ្ធបរិស័ទញាតិមិត្តប្រុសស្រីទាំងអស់ដែលបានអញ្ជើញចូលរួមអបអរសាទរកម្មពីអនុមោទនានៅក្នុងកម្មវិធីប៉ុនបច្ច័យ4ចម្រើនបជនតខេណានុប្រទានដែលធ្វើក្នុងគោលបំណងជូនចំពោះទៅដល់បពការីជនដែលបានស្លាប់បាត់បង់ជីវិតទៅផងនិងធ្វើជូនចំពោះដល់បពការីជនដែលកំពុងតែមានបជនរស់នៅសពថ្ងៃនេះដែលមានលោកឪពុកពេជ្រវណ្ណដាជនមានអាយុ53ឆ្នាំអ្នកម្ដាយកាំងចន្ទាជនមានអាយុ56ឆ្នាំនិងឧបាសិកាយងផាលីគម្រប់ខុសអាយុ63ឆ្នាំបាទអញ្ចឹងនេះគឺជាវត្ថុបំណងរបស់លោកឥសរាធិបតីសម័យដើមទៀនប្រធានដើមប៉ុនទាំងអស់គ្នាដែលបានលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តចំណាយធនធានដើម្បីរៀបចំឲ្យបានទៅជាពិធីប៉ុនមហោឡារិកកក្រឹកកក្រែងនាវេលាឱកាសនេះរហូតដល់មានវត្តមានខ្ញុំបកណាអាត្មាភាពទាំងពីរព្រះអង្គបានចូលរួមសម្ដែងពធទេសនាដើម្បីជាបដិការៈតបនៅសទ្ធាជ្រះថ្លាបំពេញនៅបុណ្យកុសលដល់អស់លោកឥសរាធិបតីសម័យដើមបុណ្យនិងពុទ្ធបរិស័ទទាំងអស់គ្នាអ្នកដែលប្រាថ្នាបុណ្យអ្នកដែលប្រាថ្នានៅក្នុងការស្ដាប់នៅពធទេសនាហើយបានស្ដាប់ព្រះគម្ពីរព្រះមហាថេរព្រះអង្គបានលើកឡើងរៀបរាប់ខាងដើមបានកាន់ក្បាលមីក្រូមុននឹងដូចរៀងប្រព្រាយដាក់ញាតញោមណាបាទអញ្ចឹងបើគេចង់ធ្វើមហាថេរនោះឲ្យទៅបានធ្វើមហាថេរនឹងដូចរៀងមុនស្នែបានមុនចង់អូបើសិនជាថាកុំតែកាន់ក្បាលមីក្រូមុនបែបរីមុនស្នែមិនឈ្នះអាត្មាទេញោមឥឡូវនេះមើលទៅញាតញោមត្រូវស្នែព្រះមហាថេរពេលមហាថេរទេសឲ្យញញឹមដល់ពេលអនុថេរទេសដោយរៀងមុខជូដឹងហេតុអីបែបមិនចង់ស្ដាប់អនុថេរទេសទេមើលទៅចង់ដែរអូអ្នកចង់តាមអ្នកហ្នឹងទេអ្ហ៎ទាំងអស់គ្នាណាតើបើទាំងអស់គ្នាមិនអីទេដល់ដូចមិនចាញ់មហាថែប្រមាណទេហើយរៀបរាប់ពីរឿងចាញ់ពីវត្តបតុមទៅរស់នៅវត្តប្រាសាទនាងខ្មៅទៅកសាងអនុសាវរីយ៍កសាងគ្រួសារដល់ពេលនិយាយរឿងហ្នឹងទៅដូចសំណោះដូចសំណោទៅដូចយើងហ្នឹងប្តីប្រពន្ធមែនទេចឹងលោកដូចមានសភៈមង្គលជាគ្រួសារដែលគេមានស្រីមានប្រុសជាប្តីប្រពន្ធនោះណាហើយយើងពីរនាក់ប្រុសទាំងពីរគាត់ឲ្យញាតញោមបង្អាប់ថាមួយដូចប្តីមួយទៀតដូចប្រពន្ធតែប៉ុណ្ណឹងហើយដល់មកនិយាយទៅដូចសប្បាយនេះបើសិនតែមានប្តីមានប្រពន្ធមែនតែនដូចគេដឹងសប្បាយអ្ហ្មៃទៅទេញោមតោះញោមណោះគាត់និយាយបង្អាប់ថាមួយដូចមានប្តីមួយដូចប្រពន្ធចឹងហើយដូចសប្បាយម្លឹងហើយ
យាតញោមខ្លះក៏សួរឲ្យទៅពេលជួបដូចគុណវត្តប្រាសាទនាងខ្មៅបានកូនប្រមាណហើយដូចគុណឆ្នាំនេះ310ញោមកូនម្លឹងម្លឹងចឹងបើលោកប្តីនោះខូចចកេះអាត្មានៅលោកខូចចកេះមិនមែនតាក់តងអីរឿងលោកច្រើនណោះលោកខូចចកេះតែលោកនោះតាព្រមមានតាក់តងរឿងអីបើយាយយាយខ្លះគាត់មាត់ខូចតែគាត់ប្រកែបង្អាប់ហ៎អើតាអាត្មាពីរអង្គនឹងដូចប្រីដូចប្រពន្ធឲ្យលោកនឹងដូចកូនអញ្ចឹងហើយដល់យូរយូរឆ្លងដល់មហាថៃតែអញ្ចឹងទៅបាទប្តីខូចចកេះបាទអាហ្នឹងមួយយ៉ាងរបស់គាត់អញ្ចឹងទៅនៅឥឡូវនេះបានឱកាសពីព្រះមហាថៃព្រះអង្គបានលើកឡើងខាងដើមសម្រាប់ពុទ្ធបរិស័ទទាំងអស់គ្នាឲ្យមានខ្លួនជាទីពឹងហើយក៏ត្រូវស្វែងរកនៅអ្វីដែលជាទីពឹងផ្សេងទៀតសម្រាប់ទៅបរលោកនេះនេះសមនឹងព្រះពុទ្ធឯកាដែលព្រះអង្គបានទូលមានព្រានប្រដៅដល់ភិក្ខុទាំងឡាយមុនពេលដែលព្រះអង្គចូលកាន់ព្រះនិព្វានព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលអ្នកទាំងឡាយចូលអ្នកទាំងឡាយមាននៅខ្លួនជាទីពឹងមាននៅធម៌ជាទីពឹងអត្តទីបាធម្មទីបាមានខ្លួនជាកោះមានធម៌ជាកោះអត្តសរណាធម្មសរណាមានធម៌ជាទីនឹករលឹកមានខ្លួនជាទីនឹករលឹកប៉ុន្តែក្នុងសេចក្តីនេះគឺត្រង់ថាព្រះអង្គទ្រង់ត្រាស់ទូលមានឲ្យបុគ្គលមាននៅធម៌ដែលជាទីពឹងតែស្វែងរកទីពឹងសម្រាប់ខ្លួនណាញោមណាព្រោះតិចទៀតអស់ហើយអស់អ្វីជាទីពឹងហើយដោយព្រះមហាថៃព្រះអង្គបានបញ្ជាក់អញ្ចឹងថាឥឡូវនេះយើងចេះទៅទីពឹងទ្រព្យសម្បត្តិទីពឹងសាច់ញាតិបងប្អូនកូនចៅទីពឹងមាតាបិតាមាតាបិតាទីពឹងកូនចៅវាជារឿងធម្មតាប៉ុន្តែសម្រាប់ដំណើររបស់យើងនៅក្នុងសង្សារវដ្តនេះមិនមែនទីពឹងតែប៉ុណ្ណឹងទេត្រូវមានធម៌ជាទីពឹងទៀតញោមញាតិញោមអើយដល់ញោមក្រោយស្ដាប់លែងឮហើយព្រោះតែក្រោគេដឹងមិនទៅទេដែលសំខាន់កន្លែងភ្លើងហ្នឹងកុំឲ្យមានអាណាប៉ះពាល់ឲ្យសោះហើយភ្លើងហ្វាហ្នឹងត្រូវបတ်ខ្លះបတ်ខ្លះទៅព្រោះតែកាលណាភ្លើងហ្នឹងវាច្រើនពេកវាលោតដូចសង់ទៅហើយតែកាលណាដាច់មីក្រូទៅលោកក៏ពិបាកទេតែអញ្ចឹងយើងត្រូវស្វែងរកនៅធរជាទីពឹងបើប៉ិតព្រះមហាថៃដល់ចម្រើនរីឯធរដែលព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គសម្ដែងឲ្យបុគ្គលទាំងអស់គ្នាអ្នកដែលធ្វើដំណើរទៅកាន់បរលោកឬក៏អ្នកដែលត្រៀមអ្នកដែលបំរុងនឹងធ្វើដំណើរទៅកាន់បរលោកដើម្បីយកមកគោរពប្រតិបត្តិដើម្បីបានជាទីពឹងនោះមាន4យ៉ាងសូមព្រះមហាថៃនិមន្តជ្រាបសាធុអនុថៃញាតិញោមអើយអើញាតិញោមដល់វេនថ្មមីក្រូអត់លុតទេឃើញទេបនគេវាខ្ពស់ឥឡូវអនុថៃវិសាជនីអំបញ្ញមិញថាធ
ធម៌ជាទីពឹងនឹងវាមានដល់ទៅ4យ៉ាងប៉ុន្តែយើងបានដឹងត្រឹមតែ4យ៉ាងប៉ុន្តែមិនដឹងយ៉ាងអ្វីខ្លះយ៉ាង1យ៉ាង2យ៉ាង4ទៅមិនដឹងយ៉ាងស្អីខ្លះសូមអនុថែជួយវិសេចនីក្នុងយ៉ាងទាំង4យ៉ាងនេះដើម្បីឲ្យញាតិញោមបានដឹងផងសូមនិមន្តអនុមោទនាបបិទ្ធព្រះមហាថៃសបោបុនសបោឲ្យបុននោះបុនសបោសបោតតែអង្គុយកៅអីក្រែគេរៀបចំឲ្យស្អាតខំតាក់តែងទុកឲ្យអង្គុយដល់បុនសបោពេកទៅអង្គុយអត់កើតហើយដល់សបោមែនតែនកុំថាឡើយមកបុននៅវត្តនោះក៏វេទនាដែរញោមនៅវត្តនោះឆាន់ក៏អង្គុយកៅអីនឹងអាកៅអីដូចញាតញោមអង្គុយអាកៅអីមានពូកៅអីជាប់អីនឹងក៏មិនកើតហើយដល់សឹងបានតែរៀបស្មើដាក់ពូកទេក៏វាមិនកើតហើយដល់សបោបនពេកទៅចំោះលោវាលៀកទៅដាក់មិនសិនត្រជាក់ក៏វាមិនកើតហើយឆាន់អាប្រហុកច្រាមអីឆ្ងាញ់ចង្អប់លោកឆាន់មិនកើតអាត្មាដល់សបោបនឯម្លឹងម្លឹងពេកទៅដូចបាច់សបោពេកទេណាញោមណានោះញោមណាតើមកសបោបនឈឺចង្កេះគ្មានថ្ងៃស្រាកចេះហើយចង្កេះនេះចប់ហើយអាយុ30ជាងឈឺចង្កេះអង្គុយពេនក៏មិនកើតបត់ជើងក៏មិនកើតឈរយូរក៏មិនកើតបានដល់អង្គុយអញ្ចឹងឯងតែប៉ុណ្ណឹងអញ្ចឹងបាច់សបោពេកទេញោមលឺអត់តើបាច់សបោបនដោយលោកពេកទេកុំយកឲ្យសោះនេះសបោបនតិចៗប្រហែលអាត្មាចង់ឆាន់អីក៏ទៅបានចង់ម៉ាស៊ីនត្រជាក់ក៏ទៅបានចង់ពេនក៏បានចង់បត់ជើងក៏បានពេលឡើងបាញ់មិញឃើញទេឃើញអ្នកអត់សបោបនឡើងរុយដល់អ្នកសបោបនរកគេតោងនោះធ្វើអ៊ីអ៊ឺអ៊ីអ៊ឺអ៊ីអ៊ឺហ្នឹងអញ្ចឹងបាញ់សបោបនពេកទៅសបោឲ្យម្លឹងដដែលនោះក៏អាត្មាបើបានសបោប្រហែលលោកអត់នៅទេលោតទឹកតលឲ្យលងងាប់ថ្មងមកវេទនាម្លឹងណែអញ្ចឹងបបិទ្ធព្រះមហាថែដល់ចម្រើនរីឯធោះដែលបុគ្គលគួរកប់បីយកមកជាទីពឹងមាន4យ៉ាងនោះទី1គឺអុថានៈសេចក្តីឧស្សាហ៍ប្រឹងប្រែងជាយាមទី2គឺអបមាទៈមិនធ្វេសមិនប្រហែសហើយទី3គឺសញ្ញមៈសេចក្តីសង្រួមទី4គឺតមៈការអប់រំទូមានចិត្តសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុញាតិញោមមិញសើអត់ចង់សបោបុណ្យទេហ៎មិញកណាលឺច្បាស់ណាស់អត់ធំក្លិនតែច្មោះហើយបើតែជាលឺណាស់ញោមស្មាណាអីអនុថេរមិញលោកថាឆាន់ប្រហុកក៏បានម៉ាស៊ីនត្រជាក់ក៏បានអូម៉ាស៊ីនត្រជាក់ឆាន់ទៀតអីញោមលឺចឹងដែរមិញម៉ាស៊ីនត្រជាក់ក៏បានក្រែក៏បានឯងយកប៉ាកែមិញថ្មីឆាន់ទៅក្រែទៀតពេលខ្លះបនវាសបោពេកទៅវាច្រើនចឹងក៏វាល្អដែរណាស់ញោមណាសម្រានពូកទៅវាតុនចុះតុនឡើងចង្កេះមិនស្រួលដាក់អត់ពូកទៅភ្លឹងត្រង់ត្រង់ភ្លឹងអត់ស្រួលអត់មានតុនអីញ៉ៃញ៉ៃទេស្រួលឃើញទេ
ហើយមកមើលញោមខំរៀបក្រែអាត្មាមិនអង្គុយកុំឲ្យពិបាកបុណ្យថ្ងៃក្រោយមិនបាច់រៀបទេដាក់តតុកវិញមុខទៅអាត្មាលីក្រែមកឥឡូវអនុថែបច្ចៈមិញតធរជាទីពឹងមានប្រមាណមានប្រមាណ4ទី1អ្វីដល់ទី1អ្វីតាំងមើលមុខគ្នាទី1អុថាអ្នកប្រែថាឧស្សាហ៍ព្យាយាមចាំណាតិចទៀតស្រួលទៀតដល់ទី2អបមាទៈប្រែថាមិនធ្វេសប្រហែសបើមិនប្រមាថហ្នឹងបានតែមិនធ្វេសប្រហែសទី3សញ្ញមៈសញ្ញមៈប្រែមកថាសង្រួមបើសង្រួមសេចក្តីសង្រួមហើយដល់ពេលទី4តមៈតមៈហ្នឹងប្រែមកថាទូលមានចិត្តឬក៏ទូលមានខ្លួនខ្លួនឯងចិត្តឥឡូវ4នេះធរជាទីពឹងអ្ហាព្រោះមិញអាត្មាបញ្ជាក់ខាងដើមថាទីពឹងកូនទីពឹងម៉ែឪម៉ែឪទីពឹងកូនបាននៅរស់លះអត្តភាពទៅត្រូវទីពឹងបន្តទៀតឥឡូវធោ4នេះធោជាទីពឹងអាយស្មាអនុធិរៈមនីលអនុថែដ៏មានអាយុឥឡូវនេះ4នេះសូមនិមន្តអនុថែជួយបំបែករាយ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 ក្នុងចំណុចទី1ព្យាយាមអ្វីចំណុចទី2នឹងមិនធ្វេសប្រហែសអ្វីចំណុចទី3តើសង្រួមអ្វីហើយចំណុចទី4តើទូលមានចិត្តរបៀបណាឲ្យចិត្តនឹងល្អសូមនិមន្តតាមការគួរសូមអនុមោទនាផន្តេបពុទ្ធព្រះមហាថេរដោយចម្រើនសាធុវោអស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឥឡូវនេះមកស្ដាប់រឿងទីពឹងដោយព្រះមហាថេរបានប្រលកាសដើម្បីបានធ្វើការអត្ថាធិប្បាយបរិយាយនៅក្នុងន័យនេះតើយើងព្យាយាមនៅក្នុងអីតើយើងមិនប្រមាថនៅក្នុងអ្វីហើយយើងសង្រួមនៅក្នុងអ្វីនឹងទូលមានដែលចិត្តនោះដើម្បីអ្វីតកតងទៅនឹងព្រះពុទ្ធដីកាដែលព្រះអង្គថាព្រះធម៌ទាំង4នេះជាទីពឹងបើសិនជាយើងនិយាយធននេះសម្រាប់អប់រំជីវិតក្នុងការរស់នៅនាពេលបច្ចុប្បន្នគឺធននេះមានសារៈសំខាន់ណាស់នៅក្នុងការដឹកនាំជីវិតរបស់យើងដើម្បីស្វែងរកនៅសេចក្តីសុខស្វែងរកនៅសុភមង្គលស្វែងរកនៅជីវភាពសម្រាប់ការរស់នៅរបស់យើងឧទានសម្បទាគឺជាការខិតខំប្រឹងប្រែងស្វែងរកនៅទ្រព្យសម្បត្តិយកមកຕົកយកមកដាក់ដោយសមាអាជីវោអតេតងតនឹងអបមាទៈគឺសេចក្តីមិនធ្វេសប្រហែសគឺសំដៅឲ្យយើងនឹងចេះឲ្យតម្លៃលើពេលវេលាពេលវេលាមានសារៈសំខាន់ណាស់ភាសាអង់គ្លេសគេថា the time is money ពេលវេលាគឺជាមាសប្រាក់មានន័យថាកុំឲ្យយើងខ្ជះខ្ជាយពេលវេលាកុំឲ្យព្រឹកពេកកុំឲ្យថ្ងៃពេកល្ងាចពេកត្រូវគិតថាព្រះអាទិត្យដែលរះឡើងមកហើយលិចទៅវិញនេះមានតម្លៃសម្រាប់យើងដើម្បីឲ្យយើងនឹងឯងប្រឹងប្រែងស្វែងរកនៅទ្រព្យនៅសម្បត្តិឲ្យយើងប្រឹងប្រែងលះបង់នៅសេចក្តីខ្ជិលច្រអូសទមួកការប្រងើយកន្តើយចំពោះកិច្ចការងារតែនេះមានសារៈសំខាន់ណាស់ពេលសម្រាប់យើងរស់នៅ
សេចក្តីសង្រួមគឺឲ្យយើងនឹងឯងចេះត្រេះរិះពិចារណាមើលការរស់នៅរបស់យើងនឹងឯងដែលស្វែងរកទ្រព្យសម្បត្តិបានមកនឹងកុំឲ្យមានប៉ះពាល់ជាប់ចម្ពាក់វវិនជាមួយនឹងបាបត្រូវធ្វើយ៉ាងណាស្វែងរកទ្រព្យសម្បត្តិបានមកនឹងឲ្យគេចផុតពីបាបណែដែលឈ្មោះហៅថាជាការសង្រួមមួយទៀតនឹងគឺតកាទូលមានចិត្តដល់តែដែលយើងរស់នៅជាមួយប្តីរស់នៅជាមួយប្រពន្ធមានកូនមានចៅនឹងឲ្យចេះទូលមានចិត្តចេះអំណត់ចេះខន្តីចេះទ្រាំចេះទទួលយកនៅបញ្ហាចេះដោះស្រាយនៅបញ្ហាគេណាសង្គមគ្រួសារច្រើនណាស់ដែលប្តីឬប្រពន្ធឬសមាជិកនៅក្នុងគ្រួសារនោះមិនចេះទូលមានចិត្តមានរឿងត្រូវខឹងខឹងក្រោតមួម៉ៅក្តៅក្រហាយជេរបន្តិចគ្នារហូតដល់មានការបែកបាក់គ្នាលែងលះគ្នាឃើញទេអត់ចេះអប់រំចិត្តមានរឿងអីត្រូវជេរប្រពន្ធជេរត្រូវទាត់ត្រូវវាយវាយស្រួមស្រួលនឹងជេរដល់ម៉ែក្មេងទៀតឃើញទេអាហ្នឹងគេថាការរស់នៅនៅក្នុងគ្រួសារហ្នឹងវាខ្វះធម៌ជាទីពឹងណាអញ្ចឹងយើងត្រូវស្វែងយកនៅរកយើងនៅធន់នឹងយកមកទុកដាក់នៅក្នុងចិត្តដើម្បីបានជាទីពឹងនៅក្នុងការរស់នៅប្រចាំថ្ងៃកុំឲ្យមានអំពើហិង្សានៅក្នុងគ្រួសារជាដើមកុំឲ្យមានការលែងលះបែកបាក់គ្នាជាដើមចឹងសំខាន់ណាស់ប៉ុន្តែនៅក្នុងនៃទីនេះដែលផ្ដោតសំខាន់ផងអស់នោះគឺថាសម្រាប់ពេលដែលយើងស្លាប់បាត់បង់ជីវិតទៅវិញពេលដែលយើងរស់នៅនេះយើងមានកូនកូនមិនជាទីពឹងរបស់យើងដល់ទីបំផុតឡើយយើងមានចៅចៅក៏មិនជាទីពឹងដល់ទីបំផុតឡើយមានទ្រព្យសម្បត្តិច្រើនទ្រព្យសម្បត្តិនោះក៏មិនមែនជាទីពឹងដល់ទីបំផុតឡើយមានយសមានសក្តិឋានៈខ្ពង់ខ្ពស់ក៏មិនមែនជាទីពឹងដល់ទីបំផុតឡើយដែលឈ្មោះថាទីបំផុតនៅទីនេះគឺនៅពេលដែលយើងត្រូវធ្វើដំណើរទៅកាន់បរលោកនោះព្រោះសត្វអ្នកត្រៀមទៅទាំងអស់គ្នានោះគ្មាននរណាម្នាក់គេចពីផ្លូវបរលោកមួយរួចទេញោមផ្លូវចង្ហុកផ្លូវប្របាកផ្លូវវេទនាយើងអាចគេចបានញោមដល់យើងអាចគេចយើងអាចរកកន្លែងវៀងរកកន្លែងជិះបានក៏ប៉ុន្តែរឿងផ្លូវបរលោកនេះញោមមួយណាដែលគិតថាអាចរួចខ្លួនមកញោមមកនិយាយមកមកមិនញោមមានញោមណាគិតថាខ្ញុំជាតិនេះខ្ញុំមិនស្លាប់ទេយាយឯងតើនាំគ្នាស្លាប់តើឯងនាំគ្នាស្លាប់គ្រប់គ្នាអស់តើខ្ញុំមិនខ្ចីស្លាប់ទេមានទេញោមមានទេអត់ទេសំបីមហាថាអាត្មានឹងក៏លោកផ្ដាំផ្ញើទុកហើយតើលោកដឹងខ្លួនលោកពេលខ្លះវាឈឺធ្វើទុកខ្លាំងពេកទៅផ្ដាំផ្ញើអាត្មាដូចកំសត់ដែរអញ្ចឹងបើអាត្មាដូចមិនដាច់ចិត្តរហូតថ្មីបើតាមមកមុខប៉ុណ្ណឹងហើយបើតាមមកសម្រស់អាត្មានេះវាស្អាតដែរហើយបើតាមមកមកខូចចកេះខូចអីអស់រហូតថ្មីទៅមកប៉ុន្តែវាចេះអាសនោះចេះអាសនោអញ្ចឹងមានន័យថាគ្មាននរណាម្នាក់គេចផ្លូវបរៈលោកនេះរួចទេញោមហើយនៅពេលដែលយើងដើរផ្លូវបរៈលោកនេះតើញោមគិតអោបកសោបគិតវិចគិតស្ពាយស្អីទៅខ្លះណាប្រាប់លោកមកទៅពេញយកកូនយកចៅទៅតាមបានគេជូនទៅបានឡានម៉ូតូអីនោះ
ទ្រព្យសម្បត្តិមាសប្រាក់កែវកងយកទៅបានពាក់សាក់មួយសាក់ពីរសាក់បីទៅបានប៉ុន្តែដល់ញោមពេលស្លាប់ញោមគិតយកអីឥឡូវមកប្រាប់មកកូនសាច់ញាតិបងប្អូនទ្រព្យសម្បត្តិយសស័ក3នឹងញោមយកអីទោះញោមចង់យកក៏មិនបានដែរអូអស់ហើយមកទៅទេទៅវិញទៅទេញោមមកម្នាក់ឯងទៅវិញក៏ម្នាក់ឯងដែរពេលមកគ្មានញាតិគ្មានសន្តានណាជូនដំណើរយើងមកទេហើយមកពីណាយើងទៅនឹងវិញកាលមកមកពីស្រុកខ្មោចទៅវិញក៏ទៅស្រុកខ្មោចដែរហើយព្រំបតលស្រុកខ្មោចដើរចិត្តដល់គ្រប់គ្នាហើយញោមអើយប្រាប់យកតបុនទៅទេចិត្តដល់ហ៎អានេះបើយើងទៅព្រំដែនថៃវិញទោះបីយើងនៅក្នុងទឹកដីខ្មែរក៏ប៉ុន្តែវាជាប់ទល់ដែនថៃមើលឃើញថៃបដាបដាឯងមែនទេញោមណោះយ៉ាងណាមិញនេះស្រុកមនុស្សឯស្រុកខ្មោចឯនៅជាប់គ្នាកុំច្រឡំហើយយើងឃើញខ្មោចព្រៀលព្រៀលឯតាអាយុចិត្តឃើញច្បាស់មែនតើណាអាយុ8រត់តែច្បាស់ស្លាប់ថ្ងៃណាដល់ស្រុកខ្មោចថ្ងៃហ្នឹងកុំស្មានថាស្រុកខ្មោចនៅឆ្ងាយអត់ទេណាបើស្លាប់យប់ហ្នឹងដល់ស្រុកខ្មោចយប់ហ្នឹងហើយតើទៅឆ្លងផុតស្រុកមនុស្សចូលដល់ស្រុកខ្មោចហើយគ្មានអីជាទីពឹងសម្រាប់ដែលយើងមានកាលពីនៅរស់នេះទេបើពពុទ្ធដែរជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាទ្រព្យសម្បត្តិញាតិសន្តានបងប្អូនអីអីនេះវាបានត្រឹមតែជាទីពឹងក្នុងពេលដែលយើងនៅរស់ជួយយើងបានតែពេលឈឺជួយគក់ជួយច្បាច់ពេលយើងហូបអង្កើតបានត្រឹមបច្ចុប្បន្នយើងទៅប៉ុណ្ណឹងទេពេលយើងស្លាប់បានត្រឹមតែសែងខ្មៅយើងយកដុតយកកប់តែប៉ុណ្ណឹងទេអញ្ចឹងអត់មានអីជាទីពឹងក្រៅពីនេះឡើយគឺគ្មានអីជាទីពឹងក្រៅពីបុណ្យដែលបុណ្យក៏សល់ខាតឡើងពីធម៌ជាទីពឹង4យ៉ាងទី1គឺឧទានសម្បទាឧទានអ្នកហ្នឹងគឺការប្រឹងប្រែងដោយខ្លួនឯងញោមពាក្យថាប្រឹងប្រែងញោមរកពាក្យប្រែងហ្នឹងឲ្យឃើញមើលប្រឹងប្រែងប្រែងខ្លួនអឹងប្រឹងខ្លួនឯងដល់បានហើយញោមប្រឹងប្រែងប្រែងខ្លួនអឹងប្រែងខ្លួនអឹងប្រឹងខ្លួនឯងឃើញទេប្រឹងប្រែងប្រែងខ្លួនអឹងប្រឹងខ្លួនឯងគឺទីពឹងខ្លួនហ្នឹងឯងដើម្បីប្រឹងប្រែងកសាងបុណ្យកុសលទី1ជាយាមលះបាបដែលមានហើយឃើញទេព្រះអង្គសំដែងនៃនៅក្នុងការព្យាយាមហ្នឹងឯងទី1ព្យាយាមលះបាបដែលកំពុងមាននៅក្នុងសន្តានចិត្តល្មមឈប់អើយញោមអើយញោមម៉មឈប់អើយបាបនោះណោបាបនេះគួរខ្លាចគួរជៀសវាងកុំថាឡើយច្រើនសំបីតតិចតួចក៏គួរឲ្យខ្លាចណាស់ញោមណាបើបាបនេះនាំសត្វទៅកាន់អបាយភូមិបាបនេះនាំសត្វទៅកាន់នរកកាន់ប្រេតអសុរកាយដេរិឆានបាបនេះនាំឲ្យមនុស្សឈួតលីលាបាបនេះនាំឲ្យមនុស្សខ្វិនខ្វាក់ពីការវិរិយសតតែជាផលរបស់បាបទាំងអស់ញោមខ្លាចភ្លើងហ៎ខ្លាចហ៎ខ្លាចញោមខ្លាចថ្នាំពុលហ៎ខ្លាចអញ្ចឹងញោមខ្លាចថ្នាំពុលញោមខ្លាចភ្លើងញោមត្រូវខ្លាចបាបនឹងឲ្យដូចខ្លាចថ្នាំពុលខ្លាចភ្លើងនឹងដូចគ្នាបាទអញ្ចឹងត្រូវព្យាយាមលះវាចេញទៅច
ឈប់ទៅរឿងជេរចៅរឿងអីនិយាយដើមគេអីអីហ្នឹងហ្មងបានណាញោមកុំប្រឹងពេកទុកមាត់ហ្នឹងនិយាយរឿងធម៌រឿងអាទៅកុំយកពេលហ្នឹងយកទៅមើលទោសគេពេកណែយកពេលវេលាហ្នឹងមើលសភៅធម៌យកពេលវេលាស្ដាប់ធម៌ខ្លះទៅណាញោមណាបើវាអត់មានអីជាប្រយោជន៍ទេគ្មានដែលណាមួយបានទៅខាងឋានសួគ៌ព្រោះតែរឿងធ្វើបាបព្រោះតែរឿងនិយាយដើមគេព្រោះតែរឿងមើលរឿងភាកជេរកូនជេរចៅនឹងអត់ទេអ្នកដែលទៅកាន់សុគតិភពបានក៏តតែអ្នកដឹងជាអ្នកលះបង់បាបផុតស្លាប់ហើយញោមឥឡូវផុតនៅញោមផុតនៅតជាយាមលះឥឡូវលះបានខ្លះហើយអាត្មាជឿញោមអ្នកសល5សល8សល់លះបានហើយហើយយើងមើលតម្រាំលះបានណាកាលពីមុនតាំងពីក្មេងដឹងក្តីមកបើលះបានតែដូចឥឡូវនេះមិនដឹងបុណ្យប៉ុណ្ណាទេញោមតែញោមខ្លះ75ហ្នឹងហើយតែលះតែចូលសិលនេះអាការដែលយើងប្រកាសខ្លួនជាឧបាសកឧបាសិកានេះណាញោមគឺឈ្មោះថាយើងបដិសេធជាមួយបាបឈ្មោះថាយើងឈប់សេពគប់ជាមួយបាបឈប់ប្រព្រឹត្តបាបឈប់រស់នៅជាមួយបាបហើយចូលមកកាន់បុណ្យចូលមកកាន់សំណាក់នៃកុសលចូលមកដើម្បីសន្សំគុណធម៌សេចក្តីល្អអញ្ចឹងយើងលះបង់បាបគឺតដោយអំណាចនៃការប្រកាសខ្លួនជាឧបាសកជាឧបាសិកាអញ្ចឹងរੂតិចញោមណាអ្នកដែលមិនទាន់លះណាបើឃើញខ្លះដូចមិនសូវខ្វល់ទេរឿងលះបាបញោមលះអាយុ60ហើយនៅធ្វើសំណាញ់បងត្រីឡើយអាយុចាត់ជាងអណៃនៅដកមេរាល់ព្រឹកអាយុចាត់ជាងអណៃនៅស្ទូចត្រីនៅរោមហូបរើអីអាយុចាត់ជាងហើយសិលកុំថាឡើយសិល5មកកណាត់សិលក៏អត់បានញោមគិតមើលហើយចិត្តដល់ថ្ងៃស្លាប់ហើយមានអីជាទីពឹងឥឡូវញោមមកញាតញោមពេលខ្លះយើងមិនស្អប់គាត់ទេពេលយើងសំណោះគាត់ទៅណាយើងសំណោះគាត់ថាចិត្តស្លាប់ហើយទៀនសល់ភាវនាអត់មានបាបនៅប្រព្រឹត្តរាល់ថ្ងៃអ្នកខ្លះបាបរហូតដាច់ខ្យល់ប៉ិតងាប់នៅក្នុងបាបនឹងបរោញោមហើយមឹងគិតទៅសួរលោកតានឹងទៅកើតនៅណាយាយទៅកើតនៅណាគិតទៅសួរលោកម៉េចឥឡូវហ្នឹងហើយកូនចៅខំប្រឹងធ្វើបុណ្យនោះតែថាសូមឲ្យឪពុកសូមឲ្យម្ដាយដែលទាំងគាត់ជាអ្នកមិនដែលស្គាល់សិលស្គាល់ទៀនភាវនាអីផងហើយធ្វើបុណ្យឲ្យគាត់ឲ្យបានទៅឋានសួគ៌គិតទៅតាមណាញោមញាតញោមអើយគិតឲ្យទៅតាមណាអារឿងឋានសួគ៌នេះណាមិនមែនចេះតែរស់នៅបាបរាល់ថ្ងៃដល់ពេលស្លាប់គេធ្វើបុណ្យឲ្យមួយយប់មួយថ្ងៃហ្នឹងបានទៅស្រួលឯណាញោមអត់ទេទៅបានហ្នឹងដោយសារនេះដូចញាតញោមអញ្ចឹងខំប្រឹងសំបុណ្យឲ្យច្រើនខ្លួនឯងមកដល់ពេលស្លាប់ទៅកូនធ្វើបុណ្យបន្ថែមឲ្យទៅវាបានទៅកាន់ឋានសួគ៌ហើយបើថាបុណ្យច្រើនមែនទេទោះបីស្លាប់កូនយកដុតចោលអត់ធ្វើបុណ្យសោះក៏គង់តែបានឋានសួគ៌ដែរបើតែកូនធ្វើបុណ្យឲ្យវាអប់ស្ទើបតើគាត់នៅថាវាដុតឆៅពេកទៅវាមិនកើតហើយក៏វាមិនសមរម្យក្នុងតម្លៃអ្នកមានគុណប៉ុណ្ណឹងទេអញ្ចឹងបុណ្យដែលសំខាន់គឺបុណ្យដែលយើងទីពឹងខ្លួនយើងដើម្បីលះបាបឲ្យនេះមួយទៀតនេះសេចក្តីព្យាយាមនៅក្នុងការសន្សំបុណ្យញោមបើសន្សំបុណ្យព្យាយាមទី1ព្យាយាមលះបង់បាបដែលកំពុងមានឲ្យអស់ទៅទី2គឺព្យាយាមបំពេញបុណ្យកុសល
ទុកដាក់នៅក្នុងសន្តានចិត្តឲ្យបានច្រើនកុំត្អូញរឿងថ្ងៃសិលញឹកឬអត់ទេញោមមួយខែ4សិលញឹកទៅអីអត់ញឹកទេប្រហែលហ្នឹងហ៎ប៉ណ្ណឹងអត់គ្រប់គ្រាន់ទេមួយខែ20សិលក៏នៅតែក៏នៅតែមិនទាន់គ្រប់ទេសម្រាប់យើងអ្នកធ្វើបុណ្យណាបញ្ញាញ់ចេបរិសោកយិរាកយិរាថេនឹងពណាប៉ុណ្ណឹងតាមមហិឆន្ទទាំងកយិរាថាសុខោបញ្ញសោជាយោបរោះស្ត្រីគួរគប្បីធ្វើនៅបុណ្យគួរគប្បីធ្វើឲ្យបុណ្យគួរគប្បីធ្វើនៅបុណ្យនោះឲ្យរឿយរឿយហើយធ្វើនៅសេចក្តីពេញចិត្តនៅក្នុងបុណ្យនោះកិរិយាសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខទេព្រះពុទ្ធព្រះអង្គអ្នកផ្ដាំបរោះស្ត្រីគួរគប្បីធ្វើនៅបុណ្យហើយធ្វើឲ្យរឿយរឿយហើយត្រូវពេញចិត្តនឹងបុណ្យនោះទៅទៀតមិនចេះតែធ្វើបលំបកើមិនចេះតែធ្វើអស់ហើយហើយមិនចេះតែធ្វើដើម្បីពង្អួតគេណាត្រូវធ្វើឲ្យច្បាស់ដោយឆន្ទៈពេញចិត្តនៅក្នុងបុណ្យនោះពីព្រោះអីពីព្រោះបុណ្យនឹងវានាំមកនៅសុខគ្នាញោមគ្រប់គ្នាចង់បានសុខមិនចឹងឯងញោមហីអាពេលរស់នៅនឹងក៏ចង់បានសុខដែរហើយចាំពេលស្លាប់ទៅញោមមិនចង់ទេហ៎បាទព្រោះចង់បានសុខអ្នកណាក៏ចង់បានសុខទាំងបច្ចុប្បន្នទាំងបរលោករឿងបរលោកបើចង់បានសុខវាតតែព្យាយាមកសាងសន្សំបុណ្យឬទេញាតិញោមអូហ្នឹងឯងថាឧទានអ្នកហ្នឹងគឺការខិតខំប្រឹងប្រែងកសាងសន្សំបុណ្យឲ្យបុណ្យនេះទៀតសោតទោះបីជាធ្វើច្រើនហើយក៏ដោយក៏ត្រូវគិតថានៅតិចណាស់នៅទួចនៅស្ដើងណាស់នេះញោមបានស្ដាប់រឿងទេពធីតា500នាក់មកពីឋានសួគ៌មកចាំដាក់បាតព្រះមហាកាសបៈដែលគេបានទៅកោឋានសួគ៌ឲ្យនាំគ្នាមកខ្លែងខ្លួនធ្វើជាមនុស្សដើម្បីធ្វើបុណ្យនៅឋានមនុស្សទៀតញោមដំបងឡាយហ្នឹងមកខ្លួនទេពតាអត្តភាពទេពធីតាមកចាំដាក់បាតព្រះមហាកាសបៈដែលលោកចេញពីនិរោធសមាបត្តិលោកអត់បើកបាតឲ្យលោកអត់អនុគ្រោះបបិទ្ធលោកម្ចាស់ដល់ចម្រើនខ្ញុំម្ចាស់ត្រូវការបុណ្យខ្ញុំម្ចាស់ចង់បានបុណ្យបានជាខ្ញុំម្ចាស់យកអាហារទឹកពីឋានសួគ៌មកចាំដាក់បាត្រលោកម្ចាស់ទេនោះគេរហូតដល់បានកំណើឋានសួគ៌មកហើយនោះគេនៅត្រូវការបុណ្យទៀតនោះហើយចាញោមមនុស្សហ៎បុណ្យប្រមាណទៅមើលដែលអ្នកខ្លះតើងើយកតើយរឿងបុណ្យនេះបុណ្យច្រើនបបិនណាទៅអ្នកខ្លះទេណាអាយុចិត្តអាយុ8ហើយនៅសបាយនៅអីចឹងដោយថាខ្លួនឯងនឹងសបោបុណ្យច្រើនណាស់ចាយមិនអស់អញ្ចឹងបើរស់នៅគ្មានបានយកចិត្តទុកដាក់អីរឿងកុសលអីទេអញ្ចឹងសូមបីតទេបដាក៏គង់តែគេខ្វះបុណ្យដែរគេនៅមកធ្វើបុណ្យនៅឋានមនុស្សព្រះមហាកាសបៈលោកអត់បើកបាតទេព្រោះលោកអនុគ្រោះដល់អ្នកក្ររហូតដល់សកទេវរាជហើយនឹងសុជាតាទេធីតាកលាខ្លួនធ្វើជាតាចាស់យាយចាស់មកចាំដាក់បាតតលតបានដល់នេះអាត្មាលើកឡើងមកដើម្បីឲ្យដឹងអំពីតម្លៃនៃបុណ្យបាទហើយផុតតែពីមនុស្សយើងនេះទៅគឺគេចាយបុណ្យញោមយើងរាល់ថ្ងៃអ្នកដែលភ្លេចបុណ្យអ្នកដែលប្រងើយកតៃនឹងបុណ្យព្រោះយើងគិតថាទ្រព្យសម្បត្តិនេះវាសំខាន់បានជាម្នាក់ម្នាក់នឹងប្រឹងណាស់ត្រូវការណាស់
ព្យាយាមណាស់ស្វះស្វែងណាស់រហូតដល់បាបអីក៏បាបទៅអាក្រក់អ្ហ្មេចក៏អាក្រក់ទៅឲ្យតែបានទ្រាំប៉ិនតែញោមមើលទ្រាំនេះវាមានតម្លៃតែក្នុងកំណើតមនុស្សហ្នឹងផុតពីកំណើតមនុស្សទៅវាមានចាយទ្រាំឯណាទៀតអើញោមញោមគិតមើលឋានសួគ៌6ជាន់រូបព្រំ16ជាន់អរូបព្រំ4ជាន់អបាយភូមិ4រੂកប្រែតអសរកាយដេរិឆានតើកំណើតទាំងអស់ហ្នឹងមានចាយទ្រពដូចយើងឯអត់ហេញោមអត់មានទេណាអត់មានចាយទ្រពទេណាចាយទ្រពតែកំណើតមនុស្សយើងសំបីសត្វគោសត្វកបីអត់មានចាយទ្រពទេតើវារស់នៅតាមផលកម្មរបស់វាអាយបើមិនជឿទេខ្ញុំអាចបោះខ្សែកឲ្យឆ្កែវាពាំមកវាពាំហ៎តែបោះឆ្អឹងមកដុំមកវាយើទេតើទីបំផុតសម្រាប់សត្វឆ្កែមកក្បាលវាខ្សែកយើងអត់បានប្រហែលឆ្អឹងមកដុំផងណាអញ្ចឹងវាមានតែសម្រាប់មនុស្សយើងទេដែលយើងរស់នៅចាយវាទ្របនោះតើអញ្ចឹងកំណើតមនុស្សសំខាន់ទ្របរហូតដល់ថ្នាក់ធ្វើឲ្យមនុស្សហ្នឹងភ្លេចសតិខ្ញុំបាទផ្លេចសតិឲ្យតើបានទ្របបៀតបៀនគេក៏បានភូតគេក៏បានកុហកគេក៏បានប្លន់គេក៏បានកេងប្រវាញ់ឈ្នាននេះរហូតដល់ធ្វើឲ្យគេទឹកភ្នែកឲ្យគេវិនិច្ឆ័យអន្តរាយបាត់បង់ផ្ទះបាត់បង់ដីធ្លីដោយសារតែរឿងប្រាថ្នាទ្របដល់ទៅពេលងាប់កំឲ្យបានទ្របទៅបន្តិចណាញោមណាអណត្តាដល់ពេលងាប់ទៅគ្មានបានទ្រពអីទៅមកកមកសែនអត់មានសោះអញ្ចឹងយើងពិចារណាមើលពេលយើងរស់នៅអញ្ចឹងវាទ្រពវាសំខាន់ហើយដូចញាតិញោមទាំងអស់គ្នាអញ្ចឹងតែពេលរស់នៅអញ្ចឹងឧទាហរណ៍ថាបនមថាមាសមថាយកមកឲ្យញោមយកមួយណាពេលនៅរស់អញ្ចឹងញោមអើយយកមួយណាហើយឆ្លើយឲ្យស្មោះត្រង់ណាពេលនៅរស់អញ្ចឹងដាក់បនមកថាដាក់មាសមកថាញោមយកមួយណាទេណាជីវិតអញ្ចឹងនៅរស់យកមាសហេអាចារ្យគាត់ថាអញ្ចឹងណាគាត់ថាយកមាសដែរប៉ុន្តែឧទាហរណ៍ថាញោមកំពុងតែចិត្តអស់ដង្ហើមឧទាហរណ៍យកដឹងច្បាស់ណាថាខ្ញុំ10នាទីទៀតត្រូវស្លាប់ពេលហ្នឹងគេយកមាស20ថាសយកបុនមកថាសយកមកដាក់ក្បែរមើលញោមយកមួយណាយកមួយណាហេតុអីបាញោមត្រូវយកបុនអាពេលដែលដឹងថាខ្លួនមិនទាន់ស្លាប់នេះហេតុអីក៏យកមាសហេតុអីវាខុសគ្នាអញ្ចឹងណាពេលដែលយើងមិនបានគិតថាយើងស្លាប់ថ្ងៃណានោះយើងនៅគាត់ថាយើងមានជីវិតរស់នៅដើម្បីចាយវាទ្រពអញ្ចឹងយើងយកមាសហើយកុំថាញោមព្រះអង្គជូនកាកដាមហាថៃនេះគឺយកមាសដែរខ្ញុំច្រឡំនោះមកនេះនោះតើប៉ុន្តែហេតុអីចុងក្រោយទាំងហើមចុងក្រោយដែលយើងគាត់ថា10នាទីទៀតខ្ញុំត្រូវស្លាប់បែរជាញោមបន20មាស20ថាសហើយបនមកថាសញោមមកយកបននេះមកពីញោមដឹងថាខ្ញុំអស់ពេលដើម្បីចាយមីហើយត្រូវដល់ពេលចាយបនវិញហើយមែនទេញោមណោះមកពីញោមដឹងថាគ្រាន់តែស្លាប់ទៅផុតពីមនុស្សនេះទៅលែង
លែងមានតម្លៃហើយទ្របនោះគឺប៉ុននេះសម្រាប់មានតម្លៃសម្រាប់យើងយកមកទិញកំណើតមនុស្សវិញមិនអញ្ចឹងគ្មានមាសគ្មានប្រាក់ណាមកទិញកំណើតមនុស្សបានទេសម្រាប់យកប៉ុននឹងទៅទិញសម្បត្តិសួរទេវលោកប៉ុននេះគ្រាន់តែឧទាហរណ៍ទេដល់មែនតែនមិនមែនមានអ្នកណាម្នាក់យកប៉ុនដើរចែកឲ្យតែពេលស្លាប់ទេនេះប្រាប់យកប៉ុនទេណាបាទតែសង្ឃឹមទៅឥឡូវនេះមិនបាច់ខ្វល់ទេចាំមើលដល់ទៅចិត្តស្លាប់ចាំមើលក្លោមានអ្នកណាម្នាក់ចិត្តធរយកប៉ុនដើរចែកដេកចាំមកខ្ញុំអត់ទេបាទអញ្ចឹងត្រូវព្យាយាមសន្សំពីនេះទៅឲ្យហើយនេះអុថានៈគឺការខិតខំប្រឹងប្រែងមួយទៀតគឺអបមាទៈកុំធ្វេសកុំប្រហែសតោកុំចាំដល់ថ្ងៃនេះចាំធ្វើបុណ្យកុំចាំដល់ពេលនោះចាំធ្វើបុណ្យញោមខ្លះអាយុ5ជាងហើយគេប្របួលទៅបុណ្យហើយអត់ធ្វើទេណាហេខ្ញុំនៅក្មេងខ្ញុំនៅក្មេងធ្វើបុណ្យមិនទាន់កើតទេតោះដូចយាយអាយុ80អូចឹងខ្ញុំមកតាន់ធ្វើទេខ្ញុំនៅស្រឡាញ់ខ្លួនខ្ញុំនៅលៀបក្រែមនៅលៀបម្សៅខ្ញុំនៅចូលហាងរឹតបតឹងស្បែកខ្ញុំនៅស្លៀកពាក់អារបស់ល្អល្អស្អាតស្អាតនៅមានកវិលអញ្ជៀនខ្សែកខ្សែដៃខ្ញុំធ្វើមិនកើតទេអញ្ចឹងគាត់ណាធ្វើបន់ថាវាទៅទាស់អីជាមួយរឿងលៀបក្រែមញោមអើញោមអើយខ្ញុំចូលវត្តកើតឯនៅក្រែមជាប់ប្របោមាត់អូអីចុះលោកណាដែលហាមអ្នកមានក្រែមជាប់ប្របោមាត់មិនឲ្យចូលវត្តណចេះតែហោលេះខ្ជិលហ្មងហ្នឹងណាញោមមែនទេញោមណាតែឯងពាក់កវិលអញ្ជៀងខ្សែកខ្សែដៃយ៉ាងម៉េចក៏ដោយចង់ចូលវត្តអត់មានទៅទាស់អីទេតែឯងខ្លួនឲ្យស្អាតមិនក៏ដោយវាអធ្យាស្រ័យទេពីព្រោះមនុស្សយើងវាមានចរិតខុសគ្នាអ្នកខ្លះកើតមកមានសទ្ធាចរិតអ្នកខ្លះកើតមកមានរាគៈចរិតចូលចិត្តអារឿងស្អាតអារឿងល្អដូចអ្នកចូលចិត្តតែងខ្លួនអញ្ចឹងញោមអញ្ចឹងវាចរិតមកវាខុសខុសគ្នាប៉ុន្តែរឿងបុណ្យវាអត់មានតតតងរឿងចរិតអស់ហ្នឹងណាឲ្យតែជ្រះថ្លាធ្វើបានដូចគ្នាអញ្ចឹងកុំចាំញោមកុំចាំដល់ចាស់ចាំធ្វើបុណ្យណាតោទៅរស់ដល់ចាស់វាមិនអីទេចាំដល់ចាំប៉ែតដូចយាយនោះចាំចូលវត្តទៅសុំសិលអីចឹងក៏លោស្លាប់អាយុ55គិតធ្វើម៉េចហើយញោមហើយស្មានតែតិចអ្នកណាស់ណែដែលស្លាប់អាយុ5ជាងតិចតួចហ្នឹងអ្នកក្រោម5ហ្នឹងក៏តែមានតែមកកណោដែរមិនខ្វះទេអ្នកដែលថាចាំចាស់ចាំធ្វើបុណ្យប៉ុន្តែទីបំផុតរស់អត់ដល់ចាស់ស្លាប់តាំងពីក្មេងបាត់ណោះញោមណោះអ្នកសំណោះសំណោកអីចឹងដូចញោមដូចញោមអីញោមវណ្ដាដូចញោមចន្ទាអីនេះអាយុ63អាយុ53អាយុ56ហ្នឹងចូលសាលអស់ទៅចូលនៅចូលនៅញោមបបាសិកាណាចូលបបាសិកាគេអស់ទៅកុំនៅបើអាយុ5ជាងហើយកុំថានៅក្មេងទៀតនេះ5ជាងហើយនៅក្មេងណាទៀតណាញោមណោះណាញោមណោះបើយើងគិតពីទូទាត់ជីវិតវិញនេះគិតជាមធ្យមអាយុ74កន្លះទេឥឡូវនេះដល់អាយុខៃហើយត្រឹម74កន្លះហើយ53ហើយនេះ54 55 56ហើយណៃនៅក្មេងណាទៀតណាញោមណោះហើយមានអីគាត់ចូលសល់សោះហ្នឹងគាត់ថ្វាយខ្លួនជាឧបាសកឧបាសិកាមានអ្នកណាយកទៅកាប់យកទៅសម្លាប់យកទៅអីណាមិនលោកយកទៅបំរើណាគាត់តែប្រកាសថាខ្ញុំជាឧបាសកឧបាសិកាហើយរក្សាសីល5ឲ្យបានហ្នឹង
បាណាមិនសម្លាប់សត្វអតនីទៀនមិនលួចធ្លាប់គេកាមេមិនប្រព្រឹត្តខុសផ្លូវកាមមុសាមិននិយាយកុហកសុរាមិនផឹកទឹកស្វឹងរួចហើយរៀនធ្វើបន់ដាំបាយដាក់បាតលោកនៅមុខផ្ទះទៅវត្តស្ដាប់ធម៌ស្ដាប់អាមានអីប្របាកញោមឧបាសិកាហ្នឹងមែនអត់មើលញោមឧបាសិកាគ្រប់គ្នាដែលចូលមុនហ្នឹងប្របាកអីខ្លះអត់ទេអីក៏ទាស់រឿងចៅប្របាកនិយាយបើសិនណាសុំសិលទៅវាប្របាកជេរចៅអត់មានទេបើអត់មានអីត្រូវប្របាកហើយគុណធម៌រមែងចម្រើនសេចក្តីសុខស្ងប់នៅក្នុងចិត្តក៏ចម្រើនគេទេញោមនេះហើយគឺជាការរស់នៅដោយសេចក្តីមិនប្រមាទមានតម្លៃហ៎ជីវិតរបស់យើងនេះរស់នៅបើអត់មានសិលទេស្លាប់ទៅវិញបានត្រឹមតែគេដុតចោលកប់ចោលប៉ុណ្ណឹងទេញោមខ្លួនប្រាណរបស់ញោមអត្តភាពរបស់ញោមមហាថែក្អោក្អូលក្អេះក្អូលអនុថែដូចពុលទៅមាត់ហើយចុកចកេះហ្នឹងអ្នកសបោប៉ុនចុកចកេះហើយញោមឲ្យតែក្រេះក្រោក្រេះក្រោដឹងអ្នកសបោប៉ុនឈឺចកេះហើយណាទេហៅខូចចកេះហៅខ្វិនដល់ឆ្លាស់ហ្មងទៅដល់ណាហើយមិញទេតើអញ្ចឹងតម្លៃជីវិតរបស់យើងហ្នឹងថ្លៃណាស់តើបុគ្គលដែលរស់នៅអស់រយនៃឆ្នាំយោចៈវះស័កសតាំងជីវេអ្នករស់នៅអស់រយនៃឆ្នាំហើយរស់នៅដោយសេចក្តីប្រមាទការរស់នៅអត់ប្រយោជន៍ញោមតែរស់នៅដោយសេចក្តីមិនប្រមាទជាបុគ្គលមានសតិស្មារតីជាបុគ្គលរស់នៅមានទានសលភាវិន័យនេះរស់នៅតែមួយថ្ងៃក៏ប្រសើរដែរញោមប្រសើរជាងរស់នៅ100ឆ្នាំដោយសេចក្តីប្រមាទឯណោះអញ្ចឹងបានគុណធម៌ដែលកើតឡើងពីសេចក្តីមិនប្រមាទនេះគឺខ្លាំងខ្លាណាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងដល់ភិក្ខុទាំងឡាយមុនពេលដែលព្រះអង្គបរិនិព្វានទៅព្រះអង្គសម្ដែងថាខយវយធម្មាអបមាទេសំទោសខយវយធម្មាសង្ខារាអបមាទេនសម្បាទេថាមនាលអ្នកទាំងឡាយតថាគាត់ដាស់តឿនក្រានរំលឹកអ្នកទាំងឡាយថាសង្ខារទាំងឡាយមានការអស់ទៅមានការសូន្យទៅជាធម្មតាដូច្នេះអ្នកទាំងឡាយគួរញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាទចោះប្រយោជន៍មុនពេលដែលស្លាប់នឹងគឺប្រយោជន៍នៅក្នុងការកសាងគុណធម៌នៃជីវិតនឹងឯងបើឲ្យបានសម្រេចមុនពេលដែលស្លាប់ហើយតែពេលស្លាប់ទៅចង់អណាគេយកដុតទៅចង់អណាគេយកកប់ទៅអត់ខ្វល់មែនទេញោមណោះទៅខ្វល់អីទៀតទៅកាប់ទុកស្អីទៀតយាយខ្លះនឹងផ្ដាំកូនចៅតែពេលឯងងាប់ទៅកុំយកដុតឯងខ្លាចក្តៅអស់វ៉េះវាដឹងក្តៅអញ្ចឹងមិនក៏ងើបរត់ទៅឲ្យគេដុតទៅអីអើខ្លះទៅទៀតតែអញងាប់ទៅកុំយកអញយកកប់ហ៎ហើយបើកប់ក៏ចាក់គ្រឹះចាក់អីចាក់សំងឲ្យក្រាស់ក្រែងខ្លាចច្លៀនខ្លាចអីខ្លាចមិនតុងចូលបើនៅដឹងតដែរមិនចាប់មិនតុងស្ងោនៅនឹងបណ្ដោយទៅកុំខ្វល់ញោមអាពេលស្លាប់ហើយបំបាច់ទៅខ្វល់ផ្ដាំកូនផ្ដាំចៅស្អីទេរឿងគេយកទៅណាក៏យកទៅគេមិនទុកដាក់ឲ្យនៅស្អុយលើផ្ទះហ្នឹងទេសាច់ឈាមធាត់ដោយមហាថែដោយអាត្មានេះងាប់ទៅគេទុកមិនយូរទេព្រោះឆាប់ស្អុយហ៎បាទអញ្ចឹងកុំខ្វល់អាពេលរឿងរូបកាយដែលពេលស្លាប់ទៅហើយនោះសំខាន់អាពេលនៅរស់ប្រើរូបកាយនេះកសាងគុណធម៌ឲ្យជីវិតរបស់យើងនឹងឯងរស់នៅដោយសេចក្តីមិនប្រមាទមួយទៀតទី3ហ៎ញោមណាបាទទី3ហ៎សញ្ញមៈគឺការសង្រួមសង្រួមនេះគឺសំដៅលើការរស់នៅរបស់យើងនេះសង្រួមភ្នែកសង្រួមត្រចៀកសង្រួមកាយសង្រួមចិត្តឲ្យបានល្អកុំឲ្យបាបនឹងវាចូលញោម
តើបាបនឹងចូលតាមភ្នែកក៏មានបាបចូលតាមត្រចៀកក៏មានបាបចូលតាមច្រមុះក៏មានបាបចូលតាមមាត់ក៏មានបាបចូលតាមរយៈការប៉ះពាល់ទុកជាមួយនឹងរូបកាយក៏មានបាបចូលជាមួយចិត្តនឹងក៏មានញោមបាបអញ្ចឹងបានប្រពុតលោកឲ្យសង្រួមបើសង្រួមភ្នែកសង្រួមត្រចៀកសង្រួមច្រមុះអីហ្នឹងហើយរហូតដល់សង្រួមនៅក្នុងជីវិតរបស់យើងនឹងឯងការរកទទួលទានចិញ្ចឹមជីវិតរបស់យើងនឹងកុំឲ្យមានការប៉ះពាល់ដល់ផលប្រយោជន៍អ្នកដតីឲ្យរស់នៅនឹងប្រកបដោយសមាអាជីវកណេះជាការរស់នៅប្រកបដោយសេចក្តីសង្រួមជាឈ្មោះនៃសតិសបច្ចញ្ញៈគឺការរលឹកដឹងខ្លួនរឿយរឿយពិចារណានៅក្នុងជីវិតរបស់យើងឲ្យដឹងហើយវាទៅជារឿងមួយដែលថាខ្ញុំទៅបៀតបៀនគេទៅអីបើខ្ញុំគង់តែស្លាប់ដដែលនោះខ្ញុំទៅស្អប់ទៅខ្ពើមទៅគុំគួនជាមួយគេទៅអីទៅប្រមាថគេទៅអីបើខ្ញុំមានសេចក្តីទុកគឺជារៀបជាទីមរណៈរបស់ខ្ញុំដែលដឹងគេទេអញ្ចឹងការរស់នៅប្រកបដោយការសង្រួមនេះក៏ជាគុណធម៌ជាតម្លៃនៃជីវិតមួយមួយទៀតគឺការអប់រំចិត្តតមៈគឺការអប់រំទូមានចិត្តរបស់យើងនេះឲ្យចិត្តរបស់យើងមុនពេលស្លាប់ទៅនឹងកុំឲ្យស្លាប់ទៅជាមួយទោសៈស្លាប់ទៅជាមួយលោភៈមោហៈអត់ណាញោមណាបើនរណាស្លាប់ទៅដោយខឹងដោយក្រោធនឹងប្រយ័ត្នទៅខ្ទួយទៅក្អែបអីអស់ទៅនិយាយប្រកែងអូនឹងហ่ะគាត់នៅគេបាយដាំរៀងស្រួយបន្តិចដឹងអូយគេចង់ឲ្យឯងងាប់ឆាប់ហើយបើគេដាំបាយមិនឲ្យស៊ីកើតគាត់នៅគេស្លរៀងមិនត្រូវមាត់ទេនឹងអូបើគេចង់ឲ្យឯងងាប់បើគេស្លមិនឲ្យស៊ីកើតគាត់តែគ្នាទៅស្រែទៅអីទៅចកាក្របានមកដាំបាយរហូតតិចអូបើគេចង់ឲ្យឯងងាប់ឆាប់បើស្មារតីមិនទាន់បានបាយស៊ីផងតែបកកែខឹងបកកែងបកកែក្រោតឲ្យតាម៉ាក់ម៉ាក់នឹងស្លាប់ទៅទៅកើតខ្ទួយទៅកើតក្អែបឲ្យចាំមើលអូអញ្ចឹងឲ្យយើងអប់រំចិត្តរបស់យើងនេះដើម្បីទទួលយកនៅការប៉ិននៅក្នុងសមញ្ញលក្ខណៈធម៌ទាំង3អនិច្ចំទុក្ខំអនត្តាយើងអប់រំចិត្តរបស់យើងដើម្បីដោះខាត់ជំរះនៅកិលេសដែលវាហុំព័ទ្ធនៅក្នុងសន្តានចិត្តរបស់យើងដែលបន្តមកពីសង្សារវដ្តមុនកុំឲ្យស្លាប់ទៅទាំងក្រាស់ដោយកិលេសទាំងខ្លះទៅដល់ក្រាស់ទៅដល់បាបអកុសលនោះអញ្ចឹងត្រូវអប់រំចិត្តនេះនេះហើយទាំង4នេះគឺជាទីពឹងញោមញាតិញោមអើយទាំង4នឹងឯងគឺជាទីពឹងដ៏ប្រសើរបុគ្គលណាមានធម៌ទាំងឡាយ4យ៉ាងនេះជាទីពឹងបុគ្គលនោះរមែងមិនទៅកាន់ទុគតិឡើយអនុមោទនីខ្ញុំបកណាបកស្រាយមានប្រមាណប៉ុណ្ណេះលើសលួសខ្វះខាតយ៉ាងណាប្រគេនព្រះមហាថែព្រះអង្គបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុញាតិញោមញាតិញោមអើយជ្រាបដែរនិយាយមែនតើណាជ្រាបដែរជ្រាបបងឲ្យតើបានជ្រាបមកវាកែលកលកែលកលហ្នឹងវាមិនសូវស្រួលចកេះហ្នឹងបាទចេះងាកនេះងាកនោះប៉ណ្ណែញោមក៏មិនជាក្រាន់ជាងអាត្មាប្រហែលដែរទោះបីជាអត់វះក៏ដោយណាញោមណោះចាស់ចាស់ចឹងហ្នឹងសិតស្ងួតខ្លាញ់ហ្នឹងអស់ពេលមិនសិនអស់ពេលមិនសិនទៅឈឺឥឡូវព្រះអនុថែបច្ចៈអំបញ្ញមិញហើយអាត្មាមិនសួរថែមទេ
ថែមបន្តិចបន្តិចក៏កន្លែងចប់ហ្មងឧទានអ្នកហ្នឹងព្យាយាមអើព្យាយាមព្យាយាមអីអនុថែបច្ចៈមិញព្យាយាមអីព្យាយាមយើងនេះចង់ពេញមកជីវិតហើយញោមខ្លះ70ហើយនោះ80ហើយនោះប្រឹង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 ឥឡូវអត់ឃើញបានអីប្រឹងប្រឹងលេងស្បែកជ្រួញអស់លេងបើសមអាតម្លៃនៃការប្រឹងនឹងបានមកវិញពួកដូចថាមំមួនហឺហាអស់ចាណាញោមសើដល់ប្រឹងចង់ងាប់ដល់អាយុ70ដូចអស់អស់សង្ឃឹមនឹងប្រឹងឥឡូវអស់ញោមម្ដងនេះអស់អស់អស់សង្ឃឹមហ្នឹងមែនទេញោមហើយបើដល់ចំណាស់នេះហើយញោមត្រឡប់ទៅប្រឹងដូចមុនវិញអស់អស់អស់សង្ឃឹមហើយមើលការខំយើងវាសមបានទៅជារូបស្អាតទេវតិដាមើងម៉ាត់អីនោះវាសមមែនទេញោមស្វាយអាលុំសមណាសមនឹងបានមកមុំមួនណាប្រឹងរកពេលដេកថ្ងៃសឹងតែមិនបានប្រឹងហ៎ប្រឹងហ៎មើលឥឡូវមើលកូនកាកាឲ្យប្រឹងឲ្យបានផ្ទះសំបែងនៅឲ្យកូននៅល្អបានផ្ទះសំបែងឲ្យសាប់បានកូនបើសិនជាកូនកូនធំឡើងការឲ្យមានគ្រួសារមានអីបើសុបាយអត់ឃើញសុបាយផងដូចចាស់អាលីងហើយហេបើកូនគេការឲ្យមានចៅវាសុបាយដល់បានចៅដូចអត់ឃើញអីសុបាយផងគេឲ្យឯងមើលចៅឲ្យទៀតទៅមិនឃើញតែសុបាយត្រង់ណាផងអញ្ចឹងការប្រឹងមកជីវិតរបស់យើងនៅត្រឹមណឹងដូច្នេះមានតែព្យាយាមធ្វើម៉េចមនុស្សយើងដោយអនុថែបច្ចៈអញ្ចឹងគ្មាននរណាម្នាក់ដែលរស់ហើយស្លាប់ទៅវិញនាំទ្រព្យសម្បត្តិទៅបានអត់មានទេប៉ុន្តែព្យាយាមទោះបីជារវល់កូនចៅទ្រព្យសម្បត្តិក៏ពិតមែនប៉ុន្តែព្យាយាមនៅជាមួយនឹងអំពើបុណ្យឲ្យចិត្តបន្តិចណាញោមណាព្រោះតាំងនឹងជាទីពឹងនរណាមកពឹងឲ្យបានអត់មានទេនរណាមកសង្គ្រោះបានអត់មានទេអត់មានមកព្រះណាមកសង្គ្រោះទេគ្មានតែព្រះណាមកសង្គ្រោះឯងធ្វើបាបចង់ងាប់មកព្រះទៅសង្គ្រោះដោយវាមិនតំណងទេមែនទេញាតិញោមមែនទេញាតិញោមអូបែបប្រងហូបខ្លួនឯងឲ្យឆ្អែតព្រះហើយបែបប្រងព្រះនឹងឆាន់ចង្ហាន់សោចង្ហាន់ឲ្យឆ្អែតបរិស័ទអត់មានទេអញ្ចឹងតើឆ្លៀតកូនចៅរៀងជួយហើយប៉ុន្តែកូនឯងគួរអណិតម៉ែដែរណាកូនបកើតកូនផងចាំកូនផងមើចៅផងឥឡូវម៉ែគាត់ណាមានបុណ្យមានទានឲ្យមានពេលទៅអង្គុយស្ដាប់ធម៌ស្រួលហើយមានពេលទៅបុណ្យឲ្យស្រួលទៅណាកូនបើម៉ែងាប់ទៅកូនឯងគ្មានអីជួយម៉ែទេណាងាប់ហើយម៉ែជួយដុតទេគ្មានជួយអីទេណាអញ្ចឹងឲ្យម៉ែនឹងវាបានបុណ្យផងកូនឯងឆ្លៀតមើលខ្លួនឯងទៅឲ្យម៉ែរកសិលរកទៀងខ្លះនេះអានឹងគេហៅថាព្យាយាមឆ្លៀតពេលមែនមែនញោមញោមយល់ទេញោមស្វាយអាលុំដាក់អាលុំហ្នឹងហ្មងស្រុកខ្មែរគេហៅអញ្ចឹងមិនដែលរលុំផងអញ្ចឹងបានន័យថាតើតើឆ្លៀតពេលហើយនិយាយប្រាប់កូនត្រង់ត្រង់ឲ្យកូននឹងត្រូវស្ដាប់អានឹងឲ្យត្រង់ត្រង់ដែរពុំបបប្រើយើងចង់អស់សាច់យោណោះ
ខ្ញុំនិយាយចឹងតែហ្មងណាអាក្រក់ស្ដាប់ប្រើម៉ែឲ្យចង់អស់សាច់ហ្នឹងប្រើឯងទាំងនៅក្នុងពោះបើចង់ធាក់ឯងមិនស្រួលប្រើឯងឲ្យទៅពិនិត្យសុខភាពនៅពេទ្យហើយបើមិនទៅវារឿងមែនទេខ្ញុំមើលតែដូចមិនស្រួលវាធាក់ឯងចង់ងាប់ធាក់អញ្ចេះធាក់អញ្ចោះវាប្រើឯងឲ្យទៅបកើតឲ្យវាទៀតបកើតមិនស្រួលមានវះទៀតឃើញទេវាគ្រប់សពហ្នឹងវាប្រើដល់ទៅពេលកើតមកវាប្រើឯងឲ្យមើលវារហូតហើយដល់អាពិសេសដល់អាពិសេសវាហៅវាប្រើឯងប្រើតាំងពីតូចកន្លះកំងប្រើហោប្តីឲ្យទៀតប្រើហោប្រពន្ធឲ្យទៀតអីចូលយ៉ាប់យ៉ាប់ម្លេះមែនទេខ្ញុំណោះមែនទេខ្ញុំស្វាយលំយ៉ាប់យ៉ាប់ម្លេះដល់ពេលការហើយហ្នឹងវាប្រើទៀតវាប្រើឲ្យចែកទ្រពឲ្យវាទៀតតែដូចឯងជាពាក់បៀវិញកាលមកក៏មិនយល់មកអាកើតមកក៏មិននាំស្អីមកមកបន្តិចស្រាប់ដល់ការវាទាម៉ែឯងឲ្យអាដីនោះតូចជាងឲ្យអាបងបានធំខ្ញុំបានតូចធ្វើមើលតែឯងជពាក់គេរាប់ម៉ឺនអញ្ចឹងខ្ញុំដល់ទៅពេលការហើយវាមានចៅវាប្រើឯងឲ្យមើលចៅទៀតប្រើមកចំប្រើដល់អស់សាច់ប្រើដល់ទៅពេលដើរលេងរួចអស់សាច់ប្រើបដ ாய் ណាខ្ញុំណោះទៅណាមកណាបាត់ទីបិយប់គេថាជើបានណាចាំផ្ទះទៅហៅម៉ែឲ្យចាំផ្ទះឲ្យទៅប្រើឯងទៀតនៅស្រុកហ្នឹងក៏មានដែរតាមញឹមអញ្ចឹងហ่ะអញ្ចឹងល្មមអស់សាច់នៅសាយានឹងទៀតតិចទៀតអស់ហើយអាយាហ្នឹងអូគេប្រើដល់អស់សាច់ចុះប៉ុណ្ណឹងហើយយើងមិនព្យាយាមឆ្លៀតបន្តិចទេហ៎អស់សិល5សិល8អីទេហ៎ថាគួរហើយកូនហ្នឹងក៏គួរដែរឈប់ប្រើគាត់អស់សាច់ម្លឹងម្លឹងហើយនៅប្រើទៀតតាំងខ្មើដល់លើយាស្តតហ្នឹងប៉ុណ្ណឹងហើយនៅប្រើអស់សាច់ទៀតគួរឲ្យគាត់ឆ្លៀតកូនមិនឲ្យតែម៉ែឆ្លៀតបើកូនប្រឹងហើយកូនឃើញម៉ែឆ្លៀតកូនត្រូវឲ្យពេលវេលាសំគួរដល់ម៉ែដល់ឪផងមែនទេញោមអនុថែថាទី2ទី2អីនោះអាប្រមាទទេមិនប្រមាទបើនេះតែមិនធ្វេសប្រហែសបើមិនធ្វេសប្រហែសហើយដល់ពេលណាយើងធ្វេសប្រហែសពាក្យចាស់ថាម៉េចប្រហែសបាត់ហើយមកជួយថែមអាជួយថែមនោមស្វាយអាលំអាជួយថែមប្រហែសបាត់ណងច្បាស់ខ្លួនឯងចឹងទៅអំបែកអធិប្បាយទៀតទេតាប្រហែសបាត់ទៅហើយបើប្រយ័ត្នគង់ហើយហើយបើសិនជាប្រហែសជីវិតនោះហ៎ប្រហែសមិនស្រួលងាប់បាត់ណាញោមចុះសិនងាប់បាត់អត់មានបានបុណ្យឯសោះទៅតាទេហើយមិនប្រែតាទេហើយមែនទេញោមណាអានឹងប្រហែសតាប្រហែសបាត់ណាហើយបើប្រយ័ត្នគង់ហ៎គង់អីគង់បុណ្យបានខ្លះដែរប្រយ័ត្ន70ក៏ប្រយ័ត្ន50ក៏ប្រយ័ត្ន60ក៏ប្រយ័ត្ននេះអា20ជាងទៅប្រយ័ត្នជាងអីទៀតឥឡូវហ្នឹងងាប់ភ័យណាទៅងាប់ភ័យហ่ะដូចក្មួយអាត្មាមើលក្មួយចដូនមួយទៅងាប់ប្រហែល2ថ្ងៃមុនហ่ะទៅធ្វើការនៅប្រវត្តិទៅមិននៅអាកែមខ្នល់នេះអាឡានគេស្រវឹងមកបុកនេះងាប់បាត់ទៅ20ជាងខ្ញុំគិតមើលអញ្ចឹងប្រហែសបាត់ហ่ะហើយបើប្រយ័ត្នគង់ហ่ะតែបើសិនជាប្រយ័ត្នជាមួយនឹងអំពើល្អស្ដាយពេលវេលាត្រូវយកពេលវេលាមកដូចឥឡូវហ្នឹងអញ្ចឹងសិយកពេលវេលា
អនុថែមិញតាអីទៅតាមវិស្មាននេះពេលវេលាជាលុយពេលវេលាជាមាសប្រាក់យកពេលហ្នឹងមកអង្គុយតាមទឹកបើនៅផ្ទះរលុយបានទៀតញោមខ្លាអង្គុយតែលក់ក៏លុយចូលហ្នឹងមែនទេញោមណោះតែអត់ទេដេចគុណអើយលុយរយយូរហើយរកមកកណោមកជីវិតទៅហើយហ្នឹងចោះឆ្លៀតពេលប៉ុណ្្នឹងអង្គុយស្ដាប់ធម៌បានណាញោមណោះណាញោមណោះប៉ុណ្្នឹងបានរកចំងាប់ទៅវិញទៅហើយខានរក2ម៉ោងហ្នឹងបានហើយគ្រាន់តែប៉ុណ្្នឹងបានលោកឈឺចង្កេះជីកតាំងវិតកៅមកមែនទេញោមណោះដូចគ្នាសេចក្តីមិនប្រមាទគឺជាផ្លូវនៃសេចក្តីសុខពេលវេលាជាមាសប្រាក់ឃើញទេហើយបើប្រហែសបាត់ហើយប្រយ័ត្នគង់អនុថែដល់ទី3មិញសញ្ញមៈសង្រួមអត់ធ្មត់ចិត្តញោមសង្រួមចិត្តណានិយាយដើមអីនិយាយទៅណាជេរអីជេរទៅហើយបើដល់ធំបានដាក់មកប្រៅវិញទៅអញ្ចឹងអាលក្ខស្រួលជេអីជេទៅនិយាយដើមអីនិយាយទៅថាមិនថាទៅសំខាន់ខ្ញុំខ្វល់សំខាន់តែឯងទូលហែកយកទៅចិត្តនៅវាត្រូវសង្រួមជាមួយនឹងអំពើដែលយើងបានធ្វើគឺសេចក្តីល្អថាឯងថាទៅថាគេនិយាយដើមគេមូលប្រខូចយើងនិយាយហ្នឹងទៅវត្តថ្ងៃមុនលួចស្រាក់លោកមកហើយដល់យើងនេះចង់អូវើថាឯងវាស្អាតសមដែរដាក់ត្មងហើយដល់ហើយគេថាខ្ញុំសាកលេងហ្នឹងអ៊ំឯងសិល8ជេរម្លឹងខ្ញុំក៏សាកលេងសោះអីអានេះសាកអត់ប្រាប់អ៊ំមុនហើយលេងក៏គេសាកលេងសិលលេងបញ្ចោគេមកព្រឹកហ្នឹងបានទេតោះសង្រួមដែរណាខ្ញុំណោះណាខ្ញុំស្វាអាលំណោះអើទី4ណាទី4តេមៈទូលមានចិត្តចិត្តអើចិត្តចិត្តឯងហ្នឹងខូចហ่าតាំងចិត្តឯងនៅកមុំល្មមទេស្រាប់តែចិត្តឯងមានប្តីចិត្តឯងចេះប្រច័ណ្ឌណាចិត្តឯងចេះងចេះមយាចេះឲ្យគេលួងចេះឲ្យគេវចិត្តឯងកាលមុនអត់ខូចអញ្ចឹងឥឡូវស្រាប់ចេះខូចដល់តែចិត្តឯងចូលអាយុ70 80ចិត្តឯងខូចទៀតណាចេះល្អូចេះញ័យចេះទូលមានកូនចេះល្អូដាក់កូនហើយណាចិត្តខូចអញ្ចឹងចិត្តនេះមានអ៊ីសាចិត្តនេះមានមច្ឆរិយៈចិត្តនេះមានអីមកខៈមានលមឹះកូនចិត្តនេះមានអីទៀតមានអីក៏មានទៅតែសំខាន់ត្រូវសង្រួមចិត្តកុំឲ្យចិត្តហ្នឹងវាឃ្លីងឃ្លោងដោយគោអត់កលោះណាញោមណាបួនយ៉ាងនេះជាធរទីពឹងញោមម្ចាស់បុណ្យណាញោមណាកូនកូនញោមពឹងបានតែដល់ពេលយើងទៅស្រុកខ្មោចវិញអនុថែថាមកពីស្រុកខ្មោចហ៎តែយើងទៅស្រុកខ្មោចវិញបានធរ4ហ្នឹងជាទីពឹងមិនថាអញ្ចឹងឯងញោមណែញោមម្ចាស់បុណ្យថាអញ្ចឹងឯងញោមណោះគឺបាន4ហ្នឹងជាទីពឹងពឹងកូនអត់បានទេបើវាបានឲ្យយំហ្នឹងហឺហឺស្រាប់បន100ថ្ងៃគេដាក់បាសលោកបដោយពឹងបានទេមែនទេញោមណោះហ្នឹងឯងពឹងបានទេមានតែពឹង4ក្នុងឯងអញ្ចឹងធរទេសនាក៏វាបានត្រឹមប៉ុណ្ណឹងព្រោះឈឺចង្កេះដែរណាអញ្ចឹងវាប៉ុណ្ណឹងណាញោមណោះសូមអនុមោទនាថ្ងៃប៉ុណ្ណឹងចុះ
ការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះពីព្រះអង្គអនុថែហើយលោកមានការលើសលោះខុសឆ្គងយ៉ាងណាញាតិញោមស្វាយអលុំទាំងអស់ខន្តីអភ័យទោសណាញោមណាហើយសូមលើកបុណ្យកុសលជូនញោមញោមតាមបុណ្យដែលត្រូវគេចម្រើនប្រជញ្ញឲ្យសូមអាយុយឺនយូរកុំឲ្យមានរោគគាជូនពរញោមញាតិទាំងអស់សុខចម្រើនទាំងអស់គ្នាណាញោមណាសូមអនុមោទនាអយ៉ាងសង្ឃេបេអ្នកសម្មតាបធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងសាធុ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 ព្រះកំណរណាអាបងI'm not a man.